ចាចាគេថាក្រៅពី EBA កាត់ហើយ GSP មកជាបន្តបន្ទាប់អញ្ចឹងយើងកាត់ដប់បានទាំងអាមេរិកចិនអាមេរិកអឺមានចិនមានអាមេរិកមានកាណាដាអង់គ្លេសអង់គ្លេសជប៉ុនជប៉ុន41ប្រទេសចាប៉ុន្តែក្នុងនឹង41ប្រទេសនឹងក្រៅពីនឹងវាកតិកាទីចាអត់មានពួកអឺរ៉ុបសោះពួក EU អត់មានអត់មានណាចាអាចចំនួនមនុស្សច្រើនអាចមាន2 3 4 5នាក់អីចឹងណាចាប៉ុន្តែអត់មាននៅអត់មាន EU អត់មានអង់គ្លេសអង់គ្លេសមាន EU មែនហ៎អង់គ្លេស EU មែនអង់គ្លេសអើដាច់ចៃដល់អីគេហៅអីអានឹងអាដាច់ហ្នឹងគេហៅអីរីស៊ីដែរអេផ្លោះហ្នឹងបោះមកចុះចាច់ខ្ញុំបើយឺតទៅអញបានរង្វាន់បានហើយអូអាយគេប្រាប់មិនបានណាស់ Brexit មួយថ្ងៃមុនណាតែដាច់មួយថ្ងៃមុនឯណាចឹងអង់គ្លេសអង់គ្លេសនឹងដឹងគុណខ្មែរចាកាណាដាដឹងគុណខ្មែរអាមេរិកដឹងគុណខ្មែរដូច្នេះអត់គួរធ្វើបាបខ្មែរតាមសម្ដីស្អុយរបស់អាមាត់ស្អុយនឹងទេចាអាបោនេះឡើងឡានក្រុងហ្នឹងលោកគ្រូជិះទៅបលាតតកសភាផ្ទាល់ហ្មងសភាជាមួយនឹងជនជាតិអង់គ្លេសសង្ស័យណាប៉ាជាអង់គ្លេសចាពាក់កបាត់កពីអ្នកបោកកងកកម៉ាជិះឡានក្រុងទៅមើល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 តតកអត់ពាក់ម៉ាស់តតកអត់ពាក់ម៉ាស់យកជិះក្នុងហ្នឹងអត់ពាក់ម៉ាស់ទាំងអស់អឺចាំតែមកដែរជួយនេះយ៉ាងម៉េចអឺអឺដាច់ចែកផ្កាចែកមួយមួយគ្រប់ដៃទៀតអឺអូយនេះនាងម្នាក់នេះឈ្មោះអីគេវៃតតកនេះបរិបត្តិចាជួយប្រាប់ផងចាអត់ស្គាល់ទេឈ្មោះអីហើយភាកច្រើនសត្វមនុស្សចាក្លាហានឡានតលើឡានក្រុងដែលមានមនុស្សជា40នាក់ហើយក៏មិនសិនទេជាមានអ្នកកើតគេអត់រួចទេតតកអឺអត់មានណាប់ពេលមកអីមួយអត់មានតែក្នុងឡានហ្នឹងក៏អត់មានពាក់ដែរអឺហើយមើលឲ្យសម្លេងគេតិចបានបានទេអត់បានទេចាំផ្លែលោកគ្រូបានសម្លេងតតកគេនិយាយបាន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 សុំតិចមកចាំតិចចាំតិចពេលនៅក្នុងឡានក្រុងក្នុងឡានក្រុងចាពួកអីគេបងឡាយផ្ទាល់អូខេកំពុងតែឡាយផ្ទាល់ពីតតកពីតតកអឺនេះគឺអូយគេចេញចាំងដៃជើងនិយាយមួយសម្ដេចអូយខ្ញុំអូយលោកគ្រូមានអ្នកយំទៀតបាននាយករដ្ឋមន្ត្រីមកជួយជីវិតអូយលើកដៃសាភ័ទៀតអឺមានអ្នកចុះមកយំអញ្ចឹងហ៎អូអូហើយសម្ដេចជួយនេះលើកដៃសាភ័ទាំងណាគេនេះអូយជួយជាតិអាស៊ីនេះដាស៊ីនេះគាត់សាក់ខ្មៅខ្មៅលើកដៃសាភ័អាហានេះអមមកក្រុមនេះដាស៊ីសិតតបង្កកម៉ាចាតែខ្មែរកាត់កាណាដាអូចាកាណាដាអឺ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 គាត់ឆៃអឺអឺអូនេះសម្ដេចគេប្រគល់តែបាឡែនថៃផ្កាកុលាបផ្កាកុលាបអូអូប្រគល់តដៃតែម្ដងតដៃចាតដៃទៅដល់ជន់ក្នុងគ្រោះទាំងប្រមាណរួយផុតជីវិតពីតេតាក្នុងមហាសមុទ្រនៅក្នុងទូកអូនេះខ្មែរអឺ Western West Wester Dam ណា Wester Dam នៅក្រុងប្រសិទ្ធនោះថតដោយអ្នកសារព័ត៌មានតតកចាដែលមានឈ្មោះថាហើយក៏មានឈ្មោះ My TV ដែរ My TV អត់ឃើញតែអ្នកសារព័ត៌មានទេប្រហែលអ្នក My TV អ្នកចេញលុយតតកអ្នកធ្វើចាពីខាងបងស្រីនឹងឈ្មោះខុនម៉ារ៉ាឌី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 អ្នកណាគេឲ្យមកហើយប្រិបត្តិអឺប្រិបត្តិអើយអឺចៃអត់អត់ដឹងខុនម៉ារ៉ាឌីខុនម៉ារ៉ាឌីអត់ពាក់ម៉ាស់ជាមួយនឹងអ្នកអ្នកដែលគេចាត់ទុកថាមេរោគនៅក្នុងឡានក្រុងហ្នឹងពិភពលោកចាត់ទុកថាពូទាំងអស់សុទ្ធតែមេរោគតែខុនម៉ារ៉ាឌីអត់ពាក់ម៉ាស់ទេចូលទៅសម្ភាសជនរងគ្រោះដែលរួចពីសេចក្តីស្លាប់នៅលើឡានក្រុងណាដោយថតដោយតតករបស់ទូកអាមេរិកចាជនជាតិអាមេរិក
អើអូយឲ្យម្នាក់មួយអុយសតៃឥឡូវ thank you Mr. Hun Sen I love you ណាចៃប្រាមកអ្នកហុយអ្វីទៀត thank you sir អមេ thank you Sinapade Mahadejo អេកៃលឺអត់ចេញចម្លែងមកចាចេញមើលនេះអានេះបងស្រួយអើយអានេះបងដូចខ្មែរអញ្ចឹងតែវាបងស្រួយវាអត់លើកដៃទៅហ่าអឺចាអញ្ញាក្រោយទៅធ្វើអីទៀតហើយសួរថាអានេះណាគេមែនអើយខ្ពស់ជាងអញអាខ្ពស់ជាងអញហ្នឹងអាណាគេអាដាក់យកញ៉េមិនដល់ចូលចិត្តគេអូគេឲ្យអីវិញឲ្យអីគេអូកប៉ាល់អាយ៉ាឲ្យគេអីគេអូអូបញ្ញាទូកឲ្យទូកឲ្យសៅរីឡើងវិញអឺអឺអើយនាងនេះពាក់បែនតាសង្ស័យចាអត់ទេសង្ស័យខ្មែរកាត់អឺមានស៊ីអានស៊ីអូយស៊ីអានស៊ីតោតាអូយស៊ីអានស៊ីតូតូកោអើហើយចាមិនហ្នឹងអត់ឲ្យលុយតូតូកោមិនបានទៅចាអូមាន My TV តែអត់មានឃើញក្បាលមីក្រូ My TV ទេ My TV CNC ម្ចាស់តែមួយទេគ្រូCTN មួយទៀត CNC បាទអឺអឺហើយនេះអីជួយអធិប្បាយទេជួយអធិប្បាយទេអាពេលមួយពាក់បែនតាណាគេអា Fresh you Fresh you ចាពាក់បែនតាអាកាឈុកហ្នឹង Fresh you អញ្ចឹងអូយទៅទៀតជួយអឺអត់ដឹងគាត់ឈ្មោះអីគាត់ហ្នឹងតែដឹងតែគ្រូពេដែលចោះទៅជួបសម្ដេចគឺគាត់ពាក់អាមួយនោះអាបសក់សមពាក់បែនតាខ្មៅមួយនេះធ្វើដូចប៉ុតប៉ុតអញ្ចឹងគាត់អ្នកចេញពីនាវាហ្នឹងមកអត់ដឹងទេអត់ដឹងលោកគ្រូគាត់អ្នកនៅលើក្បាលហ្នឹងលើក្បាលហើយនៅមួយគាត់បានដឹងអូលោកគ្រូពេហ្នឹងគាត់ចោះមកពីលើហ្នឹងហើយលោកគ្រូនេះជានេះទៅក្រុមបាននឹងទេទេមកគាត់ថាហ្នឹងហើយហើយដល់ស្ៀបកាន់អញ្ចឹងណាប្រើប្រអង្គតែមួយវាមួយថ្ងៃ25ដុល្លារក្នុងមួយកន្ទុបទេកំបោះគ្រួសារវាព្រួយបារម្ភព្រោះតែនឹងគាត់សន្យា 100% គឺថាអត់មានជំងឺទេខ្ញុំចង់បានអារម្មណ៍អូស្រីបន្តិចនៅពេលដែលជាអារម្មណ៍អ្នកទេសចរទាំងអស់នៅពេលដែលគេអត់ឲ្យចូលនឹងយ៉ាងម៉េចដែរអត់ទេនៅសប្បាយអត់ចាព្រោះលេទូកនឹងមានដល់អាបតតធម្មតាដូចថាវាឲ្យក្តាស់យើងមកយប់មួយថ្ងៃហ្នឹងមកសលឹកដើម្បីឲ្យយើងទៅលេងកន្លែងណានៅលើទូកហ្នឹងមានគេហៅថាមានតាំងពីល្ខោនច្រៀងមានតាំងពីរាំមានតាំងពីកលាអូខេយើងចង់រៀនរាំយើងចង់ច្រៀងយើងចង់ឲ្យខ្ញុំនឹងជាយាមជួបអង្គស្រីពេលក្រោយទៀតណាចាចាអរអំសុខសប្បាយអរគុណអរអរចាអូខេចាខំផាត់តិចអីបាត់ហើយដល់វិញសុំរូបអាចាអឺជនជាតិអង់គ្លេសខ្លះអានេះសំភារខ្មែរខ្មែរសំភារខ្មែរពេលនេះមកដូចម្លែងខ្មែរអញអាចម្លែងខ្លះក្បាលក្បាលណាគេកោយើងយកមីក្រូតកអាយ៉ាក្បាលមីក្រូហ្នឹងបងអីគេចុច CNC មើលនោះយក CNC អឺចុចមួយទៀតបើចុចមួយទៀតលឿនលឿនលឿននេះលឿនលឿនបញ្ហាទាំងឡាយដែលពិភពលោកក៏ដូចជាតំបន់កំពុងជួបប្រទេសខ្ញុំគួរតែបញ្ជាក់ពីទីនេះទៅកាន់បងប្អូនជួនរួមជាតិកម្ពុជាឲ្យបានជាថាហេតុអ្វីបានជាខ្ញុំត្រូវធ្វើសក្តីសម្រេចដើម្បីនាំយកនាវាមួយដែលត្រូវដាក់ឲ្យឯកោនៅលើសមុទ្រអស់រយៈពេលប្រហែលថ្ងៃកន្លងទៅនេះឲ្យចូលមកកាន់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីចាក់ចេញពីទីនេះឲ្យធ្វើដំណើរទៅកាន់ប្រទេសរៀងៗខ្លួនបញ្ហាដែលយើងត្រូវចោតសួរដោយអ្វីដែលខ្ញុំធ្លាប់បាននិយាយកាលពីពេលមុន
ថាបញ្ហាពិតប្រាកដរបស់កម្ពុជាមិនមែនជាកូវីដថ្មីដែលឥឡូវនេះគេហៅកូវីដ19នោះទេនោះគឺការភ័យខ្លាចនៅក្នុងពេលដែលពេលនោះវីរុសកូវីដ19ដែលមុននេះហៅថា novel corona មិនទាន់មានការឆ្លងទៅជាបរិបទកម្ពុជាតាមរយៈដែលឡើយទេក្រុមទៅវិញគិតចិត្តម្នាក់ទៅយល់បានជាបាជាសះស្បើយហើយឥឡូវនេះក៏ត្រឡប់ទៅប្រទេសវិញថ្ងៃមុននេះគឺនៅថ្ងៃទី10ថ្ងៃមិនដែរបងខ្ញុំបានធ្វើសេចក្តីថ្លែងការណ៍មួយទៀតថាជំងឺរបស់យើងនៅក្នុងតំបន់និងពិភពលោកបច្ចុប្បន្នបាទគឺជំងឺដែលគួរឲ្យភ័យខ្លាចជាងទៀតគឺជំងឺភ័យខ្លាចនឹងការរើសអើងនោះនៅត្រង់ថាឥឡូវនេះយើងបានឃើញពិតប្រាកដអំពីការរើសអើងដែលជំងឺនេះត្រូវទាមទារនៅឆ្នាំព្យាបាលមួយដល់សះស្បតាមរយៈតួនាទីរបស់អង្គការសុខភាពពិភពលោកខ្ញុំក្រន់តែលើកហេតុផលមួយដើម្បីជូនចំពោះប្រជាពលរដ្ឋកម្ពុជាបានជ្រាបថាប្រសិនបើកម្ពុជាមិនទទួលទេសួរថាអ្នកទាំងនេះដែលរស់នៅក្នុងនាវានេះជាង 2,000 នាក់តើពួកគេទៅទីណាទៅនេះគេនិយាយអំពីការភ័យខ្លាចកូវីដឬកូវីដ2019អំពីកូវីដ19ប៉ុន្តែសម្រាប់ខ្ញុំយល់ផ្សេងអ្នកដទៃឬប្រទេសដទៃអាចយល់ថាដាក់ចេញឬក៏អាចចោទជាសំណួរថាចុះបើមានជំងឺកូវីដនេះនៅលើនាវាតើកម្ពុជាអនុញ្ញាតឲ្យចូលទេខ្ញុំអាចឆ្លើយតបយ៉ាងច្បាស់ថាប្រសិនបើមានអ្នកជំងឺនេះនៅលើនាវាខ្ញុំនឹងឲ្យចូលយ៉ាងលឿនបំផុតតាមដែលអាចធ្វើទៅបានមូលហេតុនៅត្រង់ថាប្រសិនបើមានអ្នកជំងឺនៅលើនាវានេះតើយើងទុកឲ្យអ្នកជំងឺទាំងនោះស្លាប់នៅលើនាវានេះបន្តទៅសាកសពតើត្រូវទម្លាក់ចោលក្នុងទឹកសមុទ្រឬក៏ត្រូវទុកនៅលើនាវានេះជាបញ្ហាដែលត្រូវឃើញអំពីការទទួលខុសត្រូវរបស់ពិភពលោកយកពីក៏ដូចជាការទទួលខុសត្រូវរបស់យើងក្នុងឋានៈជាសហគមន៍សមាជិកនៃសហគមន៍អន្តរជាតិដែលមានការទទួលខុសត្រូវចាអរគុណច្រើនដល់ប្រិយមិត្តស្ដាប់ដែលកំពុងស្ដាប់ពីស្ថានីយ៍វិទ្យុប្រតិកម្មបន្ទាន់107.5 FM មានឡាយបន្តចូលទៅក្នុងភ័យអាចារ្យអេលោកអ្នកអាចចូលទៅមើលនៅក្នុងភ័យអាចារ្យអេខ្ញុំសូមជម្រាបជូនប្រជាពលរដ្ឋកម្ពុជាថាខ្ញុំមកទីនេះទោះបីរយៈពេលខ្លីតែខ្ញុំក៏នឹងបញ្ជូនសារនេះទៅកាន់ប្រជាពលរដ្ឋសារនេះទៅកាន់ប្រជាពលរដ្ឋកម្ពុជានៅទូទាំងប្រទេស
ក៏ដូចជាទៅកាន់សហគមន៍អន្តរជាតិផងដែរថាពេលនេះมันមិនជាពេលភ័យខ្លាចនឹងมันមិនជាពេលដែលត្រូវទៅការរើសអើងនោះទេតែជាពេលដែលយើងត្រូវរួមរួមសាមគ្គីគ្នាដើម្បីដោះស្រាយបញ្ហាប្រឈមនេះដែលបាននឹងកំពុងយាយីមិនក្រំតែប្រទេសមួយទេប្រទេសជាច្រើនបានជួបប្រទះរឿងរ៉ាវនេះរួចទៅហើយខ្ញុំមកកាន់ទីនេះក៏ចង់បញ្ជាក់បងប្អូនប្រជាពលរដ្ឋកម្ពុជាបានជ្រាបថាជំងឺថ្ងៃនេះប្រសិនបើខ្ញុំមកទទួលប្រជាពលរដ្ឋនៃបណ្ដាប្រទេសរហូតដល់41ជាជាតិទៅទីនេះបែរជាគ្រោះថ្នាក់ដល់ខ្លួនខ្ញុំវាក៏ស័ក្តិសមនឹងពលិកម្មដែលខ្ញុំធ្វើដើម្បីមនុស្សជាតិផងដែរតើឲ្យយើងនិយាយពីការគោរពសិទ្ធិមនុស្សអ្វីទៅប្រសិនបើសិទ្ធិរស់រានមានជីវិតមិនត្រូវបានគោរពផងនោះកម្ពុជាយកការទទួលក៏ត្រូវមួយលើបញ្ហាការគោរពសិទ្ធិមនុស្សជាចម្បងហើយដល់ពេលបំផុតត្រូវគោរពបើការខ្លួនមាត់នឹងធ្វើឲ្យខ្មែងសល់បែបធម្មជាតិ012 86 61 71 070 85 50 80 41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 
ទៅដោះគោដោយទីរក់នឹងកុមារតូចតូចតក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំតក្រៃធម្មជាតិអូសេឡាជាកម្រិតទ្រាប់នៃតក្រៃធម្មជាតិនៃផ្នែកនិរតីនៃប្រទេសកម្ពុជាឲ្យគាំទ្រដល់ការសម្រេចចិត្តរបស់ខ្ញុំក្នុងការឲ្យនាវានេះបានចូលមកកាន់ទឹកដីកម្ពុជាតាមរយៈទឹកដីកម្ពុជាបងប្អូនគ្រប់សញ្ជាតិទាំង41សញ្ជាតិនេះបានធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសរៀងខ្លួនជួបជុំគ្រួសារពុំមានការភ័យខ្លាចទេអបាញ់មិនខ្ញុំពេលរំពេលមកដល់ទៅឃើញបងប្អូនធ្វើការស្វាគមន៍ប៉ុន្តែគូឲ្យចាប់អារម្មណ៍ទៀតនោះមានស្ត្រីម្នាក់កំបាញ់មិញនេះគាត់ហាក់ដូចជារំភើបពេករហូតដល់ហូរទឹកភ្នែកចឹងទេតើយើងព្រមឲ្យអ្នកទាំងនេះរស់នៅក្នុងកណ្ដាលសមុទ្រហើយតែបណ្ដឹងកោះបណ្ដឹងត្រើយយ៉ាងណានេះជាបញ្ហាដែលយើងត្រូវមានការទទួលខុសត្រូវក្នុងឋានៈជាមនុស្សជាតិដូចគ្នាខ្ញុំមិនដឹងថាតើជាសាសនាខ្លះទេប៉ុន្តែហើយណាស់យើងក៏បានសិក្សាមួយចំនួនដែរខ្ញុំសូមអរគុណចំពោះស្ថានទូតសហរដ្ឋអាមេរិកដែលបានទទួលមកកាន់ស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាតាមទស្សនៈបងទេហើយនៅមានឆ្នែលលឿនមួយតែជាអ្នកគ្រប់គ្រងកំពង់ផែទីប្រដគឺឯអាដាមទូសរិញទេសរដ្ឋត្រីសុនកាត់ថុលដែលជារដ្ឋមន្ត្រីក្រសួងសាធារណការនៅដឹកជញ្ជូនខ្ញុំបានយល់ព្រម
ឲ្យនាវានេះចូលចតតាំងពីមុនម៉ោង10ថ្ងៃទី11ខែកុម្ភៈឯណោះនៅពេលដែលអាដាមសុំចាត់ខលទូរស័ព្ទជួបខ្ញុំថាមានសំណើពីស្ថានទូតអាមេរិកហើយរៀបរាប់ប្រាប់ខ្ញុំអំពីការបដិសេធនៃប្រទេសនានាប្រទេសមួយចំនួនថាមិនឲ្យចូលហើយនៅលើនាវាក៏ចង់អស់ស្បៀងហើយដែរបន្ទាប់ពីកែអាដាមសុំចាត់ខលបាននិយាយចប់ខ្ញុំបានប្រើពាក្យថា welcomeសូមរៀបចំចាត់ចែងឲ្យពួកគេបានចូលមកឆាប់បំផុតតាមដែលអាចទៅបានព្រោះអ្វីដែលខ្ញុំព្រួយបារម្ភគឺក្រៃលោកមានមនុស្សនៅលើទីនេះនៅលើកប៉ាល់នេះមានជំងឺឈឺស្កាត់ការដែលមានជំងឺឈឺស្កាត់ទៅតែពន្លឿនឲ្យគេបានចូលមកកាន់ទឹកដីរបស់យើងដើម្បីយើងយកមនុស្សមុខមកធ្វើការព្យាបាលនៅក្នុងទឹកដីរបស់យើងមិនត្រូវឲ្យពួកគេស្លាប់នៅលើវានេះទេនេះជាការទទួលខុសត្រូវរបស់យើងហើយណាស់ខាងផ្លូវសិលធម៌និងខាងផ្លូវមនុស្សធម៌ផងដែរខ្ញុំអរគុណចំពោះអង្គការពិភពលោកអង្គការសុខភាពពិភពលោកដែលអាកាសនយោបាយនៃអង្គការសុខភាពពិភពលោកបានធ្វើសេចក្តីថ្លែងការណ៍គាំទ្រដល់កម្ពុជាហើយគាត់ក៏មានបំណងសូមជួបជាមួយខ្ញុំតាមទូរស័ព្ទខ្ញុំនឹងជួបគាត់នៅពេលណាដែលប្រតិបត្តិការសង្គ្រោះនេះត្រូវបានបញ្ចប់ព្រោះយើងនៅមានកិច្ចការច្រើនទៀតដែលត្រូវធ្វើថ្ងៃនេះយើងក្រំតែត្រឹមចាស់ចេញបានប្រមាណជា100នាក់តែប៉ុណ្ណោះក៏ប៉ុន្តែនៅសល់ច្រើន100នាក់ទៀតហើយថ្ងៃនេះខ្ញុំក៏បើកឱកាសសម្រាប់អ្នកនៅលើនាវាទាំងអស់អាចចាស់ចេញទៅធ្វើដំណើរនៅការកំសាន្តនៅក្នុងខេត្តផ្សេងនោះហើយក៏សិនមកមានបំណងទៅទស្សនកិច្ចនៅឯខេត្តសៀមរាបទីនោះយើងនឹងបង្កលក្ខណៈងាយស្រួលមានក្រុមហ៊ុនអាកាសចរកម្ពុជា Air 4គ្រឿងដែលបានត្រៀមរៀបចំសម្រាប់ការជួយដឹកជញ្ជូនចង់ទៅសូមអរគុណដល់ថោអាដាមគូចម្រើនគឺផ្ដល់ឱកាសសម្រាប់អ្នកដែលនៅលើទីវាដើម្បីចុះទៅមុជទឹកសមុទ្រទៅមើលកន្លែងកសាន្តនានាដែលលោកតំណាងទីខាងដើមរបស់វិញបានលើកដើមអរគុណខ្ញុំបានឆ្លើយតបគួយហើយបានឆ្លើយតបគួយហើយអរញ្ញាតឲ្យពួកគាត់បានចុះទៅលេងកសាន្តហើយប្រជាពលរដ្ឋតាមស្ថានភាពភូមិនីឋាននៅក្នុងខេត្តបរសេនុកបន្តពីច្រា FM ដែលយើងទទួលការឧបត្ថម្ភពីខាងកុងហ្វ្លុងបរិខាទូរស័ព្ទដែលជាមកគេក្នុងប្រទេសកម្ពុជាតទៅទៅកាន់កុងហ្វ្លុង0677 77075ណាអរគុណជាបន្តទៅកាន់ចាប្រេសនីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងតទៅសាកសួរព័ត៌មានបន្ថែម1821 5555ណាអរគុណទៅកាន់មសាត្រកោហ្វ្រង់មកបេជម្រឿនល្អបំផុតសារគុណកូនរបស់លោកអ្នកសុន12 809 7221បរិហេតុតងើមានប្រភេទវិឡាកូនកាត់វិឡាផ្លូដែលមានទីតាំងល្អសាកសួរព័ត៌មានបន្ថែម0777 760 077ណាអង្គខ្មែរនៅសាឡកគណភិកខ្ពស់រសជាឆ្ងាញ់តកតងតកអង្គខ្មែរផលិតសុន12 500 400ចា៎ទើបតដឹងថាអាទូត Patrick Mafia Mafia អីហ្នឹងគាត់ជាអ្នកសុំទៅសម្ដេចនាយករដ្ឋមន្ត្រីចា៎ហើយសម្ដេចរដ្ឋមន្ត្រីឆ្លើយថា Welcome come
welcome ច្រឡំ welcome មែនមានកម្មខំទេហើយក៏បានចូលមកថ្ងៃនេះប្រិមិត្តស្ដាប់សម្លេងរបស់សម្ដេចយុរ៉ាមេតតណាយើងយកពីសម្លេងពីខាង Fresh New វិញដូចជា Fresh New មែនច្បាស់ទៀតបាទយើងមានផេករបស់ណែឌួងតារាមែនមិនបានឌួងតារាសម្លេងអន់ជាង Fresh New អញ្ចឹងបញ្ហាដែលខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតយើងប្រុងប្រយ័ត្នគឺចេះតែប្រុងប្រយ័ត្នក៏ប៉ុន្តែមិនទៅឈោះជ្រុលរហូតទៅដល់កាវតក់ស្លុតហើយអ្នកធ្វើដំណើរអ្នកធ្វើដំណើរនេះទីសូមបងប្អូនយល់ឲ្យបានច្បាស់អំពីអ្វីដែលជាការទទួលខុសត្រូវខាងសិលធម៌របស់យើងនិងកិច្ចការមនុស្សធម៌របស់យើងដែលយើងត្រូវចូលរួមចំណែកហើយនៅយើងត្រូវចូលរួមចំណែកហើយនៅទីនេះយើងពុំមានអ្វីទ្រព្យសម្បត្តិច្រើនដោយប្រទេសដែលមានទេក៏ប៉ុន្តែយើងមានទឹកចិត្តដើម្បីជួយស្រោចស្រង់ដល់អ្នកដែលរស់នៅជាប់នៅលើនាវានេះតើពួកគេបើសិនជាយើងស្ថិតនៅលើនាវានេះដោយអ្នកដទៃដោយអ្នកទាំងនេះតើយើងមានអារម្មណ៍គ្រោះគ្រោះយ៉ាងណានៅពេលដែលទៅដល់កន្លែងមួយគេបដិសេធទៅដល់កន្លែងមួយគេបដិសេធនេះជារឿងអកុសលខ្ញុំគិតថាអេរយាវត្តបែបនេះมันគួរត្រូវបានស្វាគមន៍ទេហើយខ្ញុំគាំទ្រជាមួយនឹងសេចក្តីថ្លែងការណ៍របស់អគ្គនាយកនៃអង្គការសុខភាពពិភពលោកដែលថាពេលនេះជាពេលដែលត្រូវរួមសាមគ្គីគ្នាដោះស្រាយបញ្ហាដូច្នេះកម្ពុជានឹងបន្តចូលរួមជាមួយសហគមន៍អន្តរជាតិដើម្បីដោះស្រាយបញ្ហាទាំងឡាយដែលខ្លួនអាចធ្វើទៅបានដោយជាករណីនេះវាមិនទៅហួសពីសមត្ថភាពរបស់កម្ពុជាទេកម្ពុជាអាចធ្វើបានអញ្ចឹងទេ